មត្រីការ៉េដែលធាតស្ថិតនៅខាងក្រោមអង្កត់ទ្រូងសុទ្ធតែ0ហៅថាមត្រីត្រីកោណលើយើងសង្កេតឃើញថានេះគឺជាធាតដែលស្ថិតនៅខាងក្រោមអង្កត់ទ្រូងសុទ្ធតែ0ទាំងអស់អញ្ចឹងទម្រង់វានឹងគឺមានទម្រង់ដូចត្រីកោណហើយស្ថិតនៅផ្នែកខាងលើនោះគេហៅវាថាជាមត្រីត្រីកោណលើចំពោះមត្រីត្រីកោណលើនឹងដែរគឺមានតែចំពោះមត្រីការ៉េតែប៉ុណ្ណោះជាមានន័យថាលំដាប់វាគឺ n ខ្វែង n ហើយចំពោះមត្រីត្រីកោណលើនឹងដដែលដែលធាតស្ថិតនៅខាងលើអង្កត់ទ្រូងស្មើ1នេះធាតនៅខាងលើអង្កត់ទ្រូងនេះគឺស្មើ1នោះគេហៅវាថាជាមត្រីត្រីកោណលើឯកតាឧទាហរណ៍នេះគឺជាឧទាហរណ៍នៃមត្រីត្រីកោណលើដោយសារតែធាតដែលស្ថិតនៅផ្នែកខាងក្រោមអង្កត់ទ្រូងសុទ្ធតែ0ហើយឧទាហរណ៍ទី2នេះគឺជាមត្រីត្រីកោណលើឯកតាដោយសារតែធាតនៃដែលស្ថិតនៅខាងក្រោមអង្កត់ទ្រូងស្មើ0ហើយធាតដែលស្ថិតនៅលើអង្កត់ទ្រូងនេះលើអង្កត់ទ្រូងនេះស្មើ1នោះគេហៅវាថាជាមត្រីត្រីកោណលើឯកតាហើយមត្រីការ៉េដែលធាតស្ថិតនៅផ្នែកខាងលើនៃអង្កត់ទ្រូងស្មើ0ទាំងអស់នេះគេហៅថាផ្នែកខាងលើនៃអង្កត់ទ្រូងយើងមើលធាតរបស់វាសុទ្ធតែ0នោះគេហៅវាថាជាមត្រីត្រីកោណក្រោមចំពោះមត្រីត្រីកោណក្រោមនឹងដែរធាតដែលស្ថិតនៅខាងលើអង្កត់ទ្រូងសុទ្ធតែ1ទាំងអស់នោះគេហៅវាថាជាមត្រីត្រីកោណក្រោមឯកតាឧទាហរណ៍យើងសង្កេតឃើញថានៅផ្នែកខាងលើនៃអង្កត់ទ្រូងសុទ្ធតែ0នោះគេហៅវាថាជាមត្រីត្រីកោណក្រោមហើយឧទាហរណ៍នេះផងដែរយើងមើលជាមត្រីត្រីកោណក្រោមដែលធាតនៅលើអង្កត់ទ្រូងស្ថិតនៅលើអង្កត់ទ្រូងស្មើ1នោះគេហៅវាថាជាមត្រីត្រីកោណក្រោមឯកតា